សូមជូនកំណាបរឿងសេកសោមសារិកាវគ្គទី35បទពាក្យ7សូត្របាយពីលៀបសូត្រដោយលោកយ៉ាងដូរិនកំដរត្រដោយលោកយុនធីរ៉ាឆ្ងាយណាស់
ឈោងដៃចាប់មើលមិនដាឡើយឆ្ងាយអើយសែនឆ្ងាយឆ្ងាយនឹងឆ្ងាយសល់សែនគិតអើឆ្ងាយចិត្តឆ្ងាយខ្លួនលួនណាស់សាឆ្ងាយទីដំណេកអើយដេកផងគ្នាឆ្ងាយនេះអើយហៅមហាអើយឆ្ងល់ឆ្ងាយក្រៃអោបាបរួមឋានទើបប្រមាណនេះទើបបានត្រឹមតែ7ថ្ងៃគួរវៃមកឃ្លាតអើយអ្នកថ្នាំថ្លៃហើយតែអើយស្រមៃឃើញអង្គសត្វសេកហើយច្រវាត់គ្មានឃើញថ្លៃថ្លាមើលត្រួយប្រមាទហើយកាត់ណែមើលទៅមិនមែនសត្វញ៉ាំងសេកញ៉ែក្នុងគ្នាពុនពេកផ្លែករូបកាយស្ញល់ស្ញប់ចាំប្រាប់មើលមិនរវវរវីយអើយក្នុងចិនតាដែលយប់មកមើលតែសពថ្ងៃងែមកមីរដូចថ្ងៃ
ម្មប្អូនប្រាប្រត់នៃសេចសង្សារប្រត់ប្រាយពីគ្នាទីទីកាយបាប្រាំទាំងរួមទៅដូចនេះត្រូវអូនស្ទើរប្រេងខ្ចាត់ខ្លាមឆ្ងាយថាឃើញថ្មីថ្មីអើយចិត្តនៅអាយស្ដាយអើយរែងស្ដាយអើយពុនពេកនោះក្រៃសូមប្រិមិត្តរងចាំស្ដាប់វគ្គបញ្ចប់កម្មវិធីនេះរៀបចំដោយសមូហកម្មអសរសិល្ប៍លោហាឧបត្ថម្ភដោយមូលនិធិតូយូតា